ក្រសួងសុខាភិបាលបានប្រកាសរកឃើញករណីជំងឺអុតស្វាចំនួន2ករណីបន្តទៀតនំឯការរកឃើញអ្នកឆ្លងអុតស្វាបានកើនឡើងចំនួន4ករណីហើយក្រសួងសុខាភិបាលតាមរយៈសេចក្តីប្រកាសមួយរបស់ខ្លួននាថ្ងៃទី3មករាមិនមានបញ្ជាក់អត្តសញ្ញាណលើអ្នកឆ្លងជំងឺអុតស្វា២ករណីចុងក្រោយនោះឡើយសេចក្តីរាយការណ៍ពីក្រសួងសុខាភិបាលក្រនតែបានបញ្ជាក់ថាបច្ចុប្បន្នអ្នកជំងឺទាំង២នាក់នោះត្រូវដាក់នៅឲ្យដាច់ដោយឡែកនៅក្នុងមន្ទីរពេទ្យយ៉ាងត្រឹមត្រូវ ជំងើអតស្វានីត្រូវគេរាយការណ៍ថាមានប្រភពកើតនៅតំបន់ដាច់ស្រយានៃអាហ្វ្រិកកណ្តាលនិងអាហ្វ្រិកខឹងលិចក្រៃមកបានឆ្លងរះដែលមកប្រទេសដតីតាមរយៈទេសចរមកពីទ្វីបអាហ្វ្រិកជំងើអតស្វានីត្រូវគេរកឃើញកើតឡើងដំបូងនៅក្នុងប្រទេសកម្ពុជាកាលពីខែសីហាឆ្នាំ2022កើតនៅជនជាតិនីហ្សេរីយ៉ានិងក្រៃមកកាត់លេះបរិសុទ្ធម្នាក់ទៀតនៅក្នុងអរិធនីភ្នំពេញក្នុងឆ្នាំ2023 ជំងឺអុតស្វាអាចឆ្លងពីមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ដោយការរុំភេទគ្រប់ទ្រង់ជាមួយនឹងការកកដាក់ជំងឺនោះនិងការប៉ះពាល់ដោយផ្ទាល់នឹងកន្លែងមានដបាយស្ទឹកសារពាងកាយទឹកមាត់ដំណក់តូចៗតាមផ្លេតដង្ហើមនិងសម្ភារៈប្រាប្រាស់ដែលប្រឡាក់ប្រឡោកជាមួយនឹងវីរុសព្រមមានសម្ភារៈបំពាក់ពុកកន្លែងឬសម្ភារៈស្លាប់ព្រាចាននិងចៅទឹកជាដាមវីរុសអុតស្វាក៏អាចឆ្លងពីមダイទៅកូនតាមរយៈតង់សុខក្នុងអំឡុងពេលឬក្រៅពេលសម្រាប់តាមរយៈការប៉ះ ពលបាទស្រ្តីមានផ្ទៃពោះឬអពុកម្តាយមានជំងឺអត់ស្វាណូ